បុរសជនជាតិអង់គ្លេសម្នាក់ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំពីបទបង្កចលាចលនឹងវិប៉ូលីក្នុងកោបកម្មដ៏ហិង្សានៅអង់គ្លេសដែលនេះគឺជាការកាត់ទោសលើកដំបូងបង្អស់ចាប់តាំងពីមានរលកនៃអំពើហិង្សាបន្ទាប់ពីមានក្មេងស្រី3នាក់ត្រូវបានសម្លាប់នៅក្នុងការវាយប្រហារដោយកាំបិតនៅក្នុងទីក្រុង Southport ភាគពាយ័ព្យប្រទេសអង់គ្លេសបរិសុជនជាតិអង់គ្លេសម្នាក់ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំពីបទបង្កចលាចលអំឡុងកុបកម្មប្រឆាំងជនមូស្លីមអ្នកកាន់សាសនាអ៊ីស្លាមកាលពីសប្តាហ៍មុនហើយដែលនេះជាការកាត់ទោសដំបូងបង្អស់ចាប់តាំងពីមានរលកនៃអំពើហិង្សាបន្ទាប់ពីក្មេងស្រី3នាក់ត្រូវបានសម្លាប់នៅក្នុងការវាយប្រហារដោយកាំបិតនៅទីក្រុង Southport ភាគពាយ័ព្យប្រទេសអង់គ្លេសនេះបយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters លោក Derek Drummond អាយុ54ឆ្នាំត្រូវបានកាត់ទោសនៅតុលាការ Liverpool Crown Court កាលពីថ្ងៃពុធទី7ខែសីហាបន្ទាប់ពីបានសារភាពថារូបគេពិតជាបានប្រើហិង្សាលើប៉ូលីសនិងបង្កចលាចលជុំវិញកុបកម្មនៅអង់គ្លេសនេះផងដែរបរិសុទ្ធ2នាក់ទៀតក៏ត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារផងដែរពីបទបង្កចលាចលនៅអំពើហិង្សាក្នុងទីក្រុង Liverpool កាលពីថ្ងៃសៅរ៍សប្តាហ៍មុនបរិសុទ្ធទាំង2នាក់នេះម្នាក់មានឈ្មោះថា Declan Grant អាយុ29ឆ្នាំត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារសរុប30ខែខណៈម្នាក់ទៀតឈ្មោះ Liam Riley អាយុ41ឆ្នាំត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល20ខែក៏បញ្ជាក់ថាកុបកម្មនៅអង់គ្លេសបានផ្ទុះឡើងតែពីសប្តាហ៍មុនមកម្ល៉េះក្រោយក្មេងស្រី3នាក់ត្រូវបានចាក់សម្លាប់ដោយបារម្ភម្នាក់អាយុ17ឆ្នាំម្នាក់និងជាច្រើនទៀតបានរងរបួសជនសង្ស័យរូបនេះត្រូវបានចោទប្រកាន់ពីបទមនុស្សឃាតនិងប៉ុនប៉ងមនុស្សឃាតប៉ុន្តែប្រំពេជាមួយគ្នាព័ត៌មានមិនពិតនៅលើអ៊ីនធឺណិតត្រូវបានចែករំលែកយ៉ាងព្រងព្រាតដោយក្រុមស្ដាំនិយមជ្រុលដែលនិយាយថាជនសង្ស័យគឺជាជនអន្តោប្រវេសន៍មូស្លីមជាហេតុបង្កឲ្យផ្ទុះកំហឹងខាងស្អប់ជនអន្តោប្រវេសន៍បច្ចុប្បន្នមនុស្សជាង140នាក់ត្រូវបានចោទប្រកាន់ពាក់ព័ន្ធនឹងអំពើហិង្សានេះ